នៅសួរប្រិមត្តទ្រូទាសិជនជាទីគោរពនិងជាទីមេត្រីខ្ញុំបាទឌីអម៉ង CNC នៅគណៈពេលនេះផងដែរខ្ញុំបាទកំពុងតែមានវត្តមានផ្ទាល់តែម្ដងនៅតាមបណ្ដោយផ្លូវសហព័ន្ធរុស្ស៊ីទល់មុខនឹងទីស្ដីការគណៈរដ្ឋមន្ត្រីដោយនៅថ្ងៃនេះផងដែរសម្រាប់បងប្អូនប្រជាពលរដ្ឋខ្មែរជនជាតិទាំងអស់ប្រកាសជាបានជ្រាបច្បាស់ថានៅថ្ងៃនេះគឺជាថ្ងៃបុណ្យគម្រប់ខួប14ឆ្នាំនៃការឡើងគ្រងរាជសម្បត្តិរបស់ព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីដែលឡាយនៅថ្ងៃនេះផងដែរយើងសង្កេតឃើញថាមានការចូលរួមអបអរសាទរពីបងប្អូនប្រជាពលរដ្ឋខ្មែរជនរួមជាតិនិងយើងសង្កេតឃើញថានៅតាមខណ្ឌក្រសួងមន្ទីរនានាជាពិសេសនៅចំណុចមុខទីស្តីការគណៈរដ្ឋមន្ត្រីនេះផ្ទាល់តែម្ដងគឺបានរៀបចំដាក់តាំងនៅទង់ជាតិពុស្លាវជាពិសេសនៅរូបបឆាយលៈរបស់សម្តេចដ៏ស្រស់ស្អាតបាទហើយនៅក្នុងនោះផងដែរប្រិមត្តទស្សនជនយើងទៅជួបជាមួយនឹងបទសម្ភាសជាមួយនឹងបងប្អូនប្រជាពលរដ្ឋជនរួមជាតិពីចំណាប់អារម្មណ៍ក៏ដូចជាការជូនពរទៅជាការជូនពរចំពោះត្រង់ផងដែរបាទបាទខ្ញុំរៀបចំ13បដានេះគឺសម្រាប់ចងបនជាតិរបស់បកូនណាបកូនណាបាទបាទខ្ញុំមានប្រជាពលរដ្ឋមួយចង់ជូនពរទៅដល់បកូនណាឲ្យបានព្រះអង្គមានយានយូរដើម្បីក្រងរាជមើលប្រជាជនយើងទៅថ្ងៃមុខទៀតឲ្យបានយូរបងវាយបាទបានយើងវាយបាទសម្រាប់ខ្ញុំជាប្រជាពលរដ្ឋខ្ញុំសូមជូនពរដល់ព្រះអង្គឲ្យមានវិជនយានយូរដើម្បីគ្រងរាជសម្បត្តិជាមលោកដល់កូនចៅអូនេះច្បាស់ច្រើនពីមុនផ្លូវខ្នល់ជាតិអីដើរទៅកន្លែងកន្លោកឥឡូវស្អាតច្រើនមានសម្ពាមទាំងអីបាទសារទាំងអស់ផងនិយាយខ្ញុំជាប្រជាជនសូមជូនពរសម្ដេចទងឲ្យដល់ទាំងអស់ក្នុងសម្ដេចសាយមនីឲ្យយានយូរគ្រងរាជសម្បត្តិដល់ក៏មំលប់កូនចៅអស់គ្នាដល់ខ្ញុំបាទឌីអម៉ង CNC ធ្វើស្រីការពីមុខទីស្រីការគណៈរដ្ឋមន្ត្រី